មន្ត្រីការបរទេសរុស្ស៊ីថារុស្ស៊ីបើកទូលាយក្នុងការចរចាតែអាមេរិកថាការលើកឡើងនេះគ្រាន់ជាការតេញតៀនចំណាប់អារម្មណ៍រដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺជីឡាវរ៉ូវបាននិយាយនៅថ្ងៃអង្គារទី11ខែតុលាថាទីក្រុងមូស្គូបានបើកជំហរសម្រាប់កិច្ចពិភាក្សាជាមួយលោកខាងលិចអំពីសង្គ្រាមនៅអ៊ុយក្រែនដែលជាការអះអាងដោយក្រុងវ៉ាស៊ីនតោនបានចរចាការលើកឡើងនេះថាជាការតេញតៀនចំណាប់អារម្មណ៍ដោយសារតែរុស្ស៊ី បានបន្តវាយប្រហាក់ទីក្រុងញៀននីរបស់អ៊ុយក្រែននៅក្នុងវត្តសម្ភីមួយតាមកញ្ចក់ទូរទស្សន៍រដ្ឋលោកឡៅរៅបាននិយាយថារុស្ស៊ីមានច័ន្ទត្យក្នុងការចូលរួមជាមួយសហរដ្ឋអាមេរិក ឬជាមួយតួកគីលើមធ្យោបាយដើម្បីបញ្ចប់សង្គ្រាមប៉ុន្តែមិនទាន់ទទួលបានសម្ណើដូចលក្ខណៈមួយដើម្បីចរចានោះទេការសង្កត់ធ្ងន់របស់លោកលើការទទួលយករបស់រុស្ស៊ីចំពោះកិច្ចចរចាកាត់ឡើងបន្ទាប់ពីការបរាជ័យជាបន្តបន្ទាប់ចាប់តាំងពីដើមខែកញ្ញាដែលបានជំរុញសន្តិសុខនៃចំនួននៅអ៊ុយក្រែនកាន់តែខ្លាំងលោកឡាវរឿបានលើកឡើងថាក្រុមមន្ត្រីរួមទាំងអ្នកណែនាំពាក្យសន្តិសកិច្ចសេតាវីមានលោកជុនខឺប៊ីដែលបាននិយាយថាសហរដ្ឋ អាមេរិកបើកចំហសម្រាប់កិច្ចពិភាក្សាប៉ុន្តែរុស្ស៊ីបានបដិសេធ គឺជាកុហកយ៉ាងមិនបានទទួលការផ្ដោតទៅជាក់លាក់ណាមួយដើម្បីចោទប្រកាន់នោះទេជុំវិញបញ្ហានេះអ្នកនយោបាយក្រសួងការបរទេសអាមេរិកលោកនេតប្រៃបានលើកឡើងថាទីក្រុងវ៉ាស៊ីនតោនមានទំនុកចិត្តតិចតួចណាស់ដែលថារុស្ស៊ីកំពុងផ្ដោតសម្ដៅស្របច្បាប់ក្នុងការពិភាក្សាពីព្រោះការអត្ថាធិប្បាយរបស់លោកឡាវរ៉េវបានកាត់ឡើងក្នុងរយៈពេលប្រមាណម៉ោងនៃការវាយប្រហារមីស៊ីលរបស់រុស្ស៊ីដែលបានសម្លាប់ជនស៊ីវិលនៅអ៊ុយក្រែន លោកប្រៃបាននិយាយក្នុងសនนิษិទ្ធសារព័ត៌មានប្រចាំថ្ងៃថាយើងមើលឃើញថានេះគ្រាន់តែជាការតែកទៀនចាត់ចំនាប់អារម្មណ៍របស់ទីក្រុងមូស្គូយ៉ាងមិនមើលឃើញថានេះគឺជាបដាល់នៃការស្ថាបនិកនិងភាពស្របច្បាប់ក្នុងការចូលរួមក្នុងកិច្ចសន្តិនិក នឹងការទូតដែលចាំបាច់ដើម្បីមើលឃើញការបញ្ចប់សង្គ្រាមឆ្លៀនពៀនដល់ខូខៅនេះលោកប្រៃបានបញ្ថែមថាការពិភាក្សាដើម្បីបញ្ចប់សង្គ្រាមនៅទីបំផុតត្រូវតែមានរវាងអ៊ុយក្រែននិងរុស្ស៊ីលោកបានសង្កត់ធ្ងន់ថាប្រសិនបើជនជាតិរុស្ស៊ីចង់បង្រាញ់សញ្ញាថាពួកគេយកចិត្តទុកដាក់លើកិច្ចសន្តិភាពនឹងការទូតប្រហែលជាជំហានដំបូងដ៏ល្អមួយគឺការបញ្ឈប់ការវាយប្រហារដល់ខូខៅទន្ទឹមនឹងនេះលោកឡារើក៏បានអះអាងផងដែរថា រុស្ស៊ីនិងមិនបដិសេធជំនួបរវាងប្រធានាធិបតីវ្លាឌីមៀពូទីននិងប្រធានាធិបតីអាមេរិកលោកជូបៃដិនក្នុងកិច្ចប្រជុំពាក់កណ្ដាលខេវិច្ឆិកានៃក្រុមប្រទេសដែលមានសេដ្ឋកិច្ចរីចចម្រើនទាំង20នៅប្រទេសឥណ្ឌូនេស៊ីហើយនឹងពិចារណាលើសំណើនេះប្រសិនបើទីក្រុងម៉ូស្គូទទួលបានសំណើលុបពីនោះរដ្ឋមន្ត្រីការបរទេសរូបនេះបានបញ្ជាក់ថាយើងបាននិយាយម្ដងហើយម្ដងទៀតថាយើងមិនដែលបដិសេធការប្រជុំទេ ប្រសិនបើមានសំណើនោះយើងនឹងពិចារណាវាដែលអត្ថាធិប្បាយអំពីលទ្ធភាពដែលទូគីអាចធ្វើជាមជ្ឈមាចផ្ទះកិច្ចពិភាក្សារវាងរុស្ស៊ីនិងលោកខាងលិចលោកឡាវរូវបានបញ្ហាញថា ទីក្រុងមូស្គូនឹងមានឆន្ទៈស្ដាប់ការបដាល់យោបល់ណាមួយប៉ុន្តែមិនអាចនិយាយជាមុនថាតថានេះនឹងនាំឲ្យមានលទ្ធផលឬយ៉ាងណាលោកបានបញ្ថែមថាប្រធានាធិបតីទូគីលោកថៃជីបអឺដូហ្គាននឹងមានឱកាសដាក់សំណើទៅកាន់ប្រធានាធិបតីរុស្ស៊ីនៅពេលដែលអ្នកនាំទាំងពីរធ្វើទស្សនកិច្ចទៅកាន់ប្រទេសកាហ្សាក់ស្ថានក្នុងសប្តាហ៍នេះ។ ជាចុងក្រោយលោកឡារូវបានកត់សម្គាល់ថាកិច្ចចរចាដោយផ្ទាល់រវាងរុស្ស៊ីនិងអ៊ុយក្រែនបានបាក់បាក់នៅចុងខែមីនាប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេឡេនស្គីបានច្រានចោលការវិភាគរបស់លោកពូទីនបន្ទាប់ពីប្រទេសរុស្ស៊ីបានអះអាងពីការបញ្ចូលតំបន់ចំនួន4កាលពីខែមុនរបស់អ៊ុយក្រែន